អូយដល់ទូរស័ព្ទមិនអីខ្ញុំមីងទូរស័ព្ទមិនអីឡូយស្អាតហ្មងឡូយអីប៉ុណ្ណឹងនេះបងមើលនេះឡូយបងឡូយហេនេះនេះនេះ អត់ចូលទឹកទេអូន IP69 វ៉ាវมันធ្វើរូបរាងស្អាតមេអត់ចូលទឹកទៀតមិនតែប៉ុណ្ណឹងទេបងជួយអាបតងនេះចេញកាមេរ៉ាបងនេះបងនេះមួយទៀតក៏វាយធ្វើដៃចេះថតអូតូមកបាយសាក់ធ្វើមើលអូក្បាច់ដេបនេះបងមើលលុយអូទូរស័ព្ទហ្នឹងហើយអាពេលដែលយើងលោតក៏ថតបានដែរមែនអត់មើលណៃសាក់លោតមើលលុយណោះអាហ្នឹងគេហៅមុខងារ One Tap Plus Step ពូអូយចឹងទូរស័ព្ទមកអីណោះ តិចណូកមុន40 Pro 5G ពូ អូ 5G ទៀតលុយអស់តួ តម្លៃក្រោម300ដុល្លារទេពូសំខាន់ណាថតរូបក្នុងទឹកបានទៀតណា សំខាន់ណាស់សុវត្ថិភាពប្រើប្រាស់បានយូរធន់នឹងទឹកធូលីអេក្រង់កោង AMOLED ទំហំអេក្រង់6.78អ៊ីងហើយលើកបឺអេក្រង់។